ដាក់បែបដឹងលោតដល់អីនឹងទៅហើយតែចូលប៊ូតខេបតែប្រូសូនប្រូម៉ាល1 0ចាប់ពើមើលណាដល់មានមនុស្សអត់ហើយចាប់ទៅចាប់ទៅចាប់ទៅបងបីមានឈាមនៅមកផាបងរស់ទេឈាមមិនបាក់តែមកទេទេឈាមមិនបាក់មែនណាដាក់ឈាមអីវាអត់មានហ៎ស្មានរយមកតូនណានអូនោះមនុស្សគាត់នោះបាញ់ហើយញ៉ាឯលោកក៏បាញ់តាមក្រុមមើលព្រឹកនៅខាងទី75ខ្ញុំមិនឃើញវាលោតទេវិញលោតនឹងបាញ់ប្រមាណគ្រាប់ហ្នឹងព្រោះតែថ្មអត់ថ្មយ៉ាកោបហ9เนี่ยลืมแม่นคุณ8จะช่วยนี่ลงลงเลยតែខាងវិញតាមណាបងខ្ញុំទៅខំនោះឯងពេលដល់យូអំដាក់ទៅមកគាត់ដាក់ដាច់ហ៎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 ហ
េនៅខាងនោះភ្នំមើលមិនឃើញវាបាញ់មកដាក់ទៅប្រយ័ត្ននៅក្បែរខ្ញុំនេះនៅទីហ្នឹងតែដល់ម៉ាត់នេះចាលើទៅមែនតែខាងប្រមាណនេះប្រយ៉ាមួយអត់អីទេថ្ងៃពេកអេគុណ6មិននៅឆ្ងាយទៀតគុណ6ហីហើយចូលដាក់ឲ្យគុណ6ប្រហែលដាក់គុណ6អត់ទេណាទេទៀតលឿនទេមែនអត់ទេក្រជួជួវាណាគេហងមកទៀតអើយសត្វម្នាក់នោះអានោះខំអូនវាហងតះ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 នេះហងតះនេះប្រូនេះចេះលើភ្នំតែលើភ្នំនោះទៅតាមមុខខ្ញុំអ่ะដោតមួយអូវាកងតែកងតែអូបាញ់គ្មានស្កូបទេហ่าបាញ់គ្មានស្កូបទេបែបហ្នឹងខ្ញុំបាញ់មានស្កូបណាស់មិញដាក់ឯងយកបណ្ដោយទៅកាលហ្នឹងនឹងមិញកាលហ្នឹងស៊ីមွန်2ដងគាត់នេះចុយចុយបាញ់អឺចឹងបាញ់ហ่าបណ្ដោមកត្រាប់ជ្រលកានហើយមានត្រីមានអត់នោះទៀតជួយមកចាំក្បាលក្បាលចាំនោះថៃទេនេះបានមកគេលេខ10ព្រោះជុំលេងហ្នឹងប្រហ្មមួយទឹកអីចូលដេកមេឃនេះព្រៀងនេះ